ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នាទីព័ត៌មានថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទព័ត៌មានថ្មីដែលតាក់ទងទៅនឹងសហរដ្ឋអាមេរិកនឹងឲ្យលុយវៀតណាមចំនួន 4.5 លានដុល្លារសហរដ្ឋអាមេរិកសម្រាប់ការទប់ស្កាត់ជំងឺបាទឆ្លង COVID-19 កំពុងតែរីករាលដាលយ៉ាងធ្ងន់ធ្ងរនៅក្នុងប្រទេសមួយនេះសហរដ្ឋអាមេរិកព្រមផ្ដល់បាទទឹកប្រាក់ចំនួន 4.5 លានដុល្លារសហរដ្ឋអាមេរិកដល់ប្រទេសវៀតណាមដើម្បីជួយបង្កើនយុទ្ធនាការចាក់វ៉ាក់សាំងនិងពង្រឹងសមត្ថភាពផ្នែកសុខាភិបាលឲ្យកាន់តែល្អប្រសើរក្រសួងសុខាភិបាលវៀតណាមបានបញ្ជាក់បែបនេះនៅថ្ងៃទី4ខែសីហាឆ្នាំ2021ការផ្ដល់ជំនួយនេះស្របពេលដែលវៀតណាមកំពុងព្យាយាមទប់ទល់នឹងការវាយលុកពីវីរុសបំផ្លាញខ្លួនថ្មី Delta បន្ថែមពីការផ្ដល់វ៉ាក់សាំងជាច្រើនលានដុសនាពេលកន្លងមកសហរដ្ឋអាមេរិកក៏បានសម្រេចផ្ដល់លុយឲ្យវៀតណាមចំនួន 4.5 លានដុល្លារដើម្បីចូលរួមក្នុងការទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 វៀតណាមក៏នឹងទទួលសម្ភារៈជាច្រើនទៀតពីសហរដ្ឋអាមេរិកផងដែរនៅក្នុងកិច្ចប្រជុំមួយនៅថ្ងៃទី3ខែសីហាឆ្នាំ2021ជាមួយមជ្ឈមណ្ឌលគ្រប់គ្រងនិងបង្ការជំងឺឆ្លងរបស់សហរដ្ឋអាមេរិក CDC និងទីភ្នាក់ងារអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិ USAID រដ្ឋមន្ត្រីសុខាភិបាលវៀតណាមលោកនងៀងតាន់ឡុងនិយាយថាបាទទូសម្រាប់ស្តុកវ៉ាក់សាំងចំនួន77គ្រឿងនឹងមកដល់ទឹកដីវៀតណាមត្រឹមខែកញ្ញាខាងមុខនេះជំនួយនេះជាការសន្យារបស់រដ្ឋមន្ត្រីក្រសួងការពារជាតិរបស់សហរដ្ឋអាមេរិកលយអូស្ទ្រីនអំឡុងដំណើរទស្សនកិច្ចកាលពីខែកក្កដាកន្លងទៅទូទាំងនេះនឹងជួយសម្រួលដល់ការស្តុកបាវ៉ាក់សាំងរបស់វៀតណាមខណៈវៀតណាមកំពុងត្រូវការវ៉ាក់សាំងបង្ការជំងឺ COVID-19 បន្ថែមទៀតមកតាមលោកឡុងវៀតណាមបានចុះហត្ថលេខាទិញវ៉ាក់សាំងចំនួន31លានដុសពីក្រុមហ៊ុនបាភីហ្វៃសឺនិងកំពុងចរចាទិញ20លានដុសបន្ថែមទៀតដោយ47បានលានដុសនឹងមកដល់វៀតណាមនៅត្រឹមត្រីមាសទី4ឆ្នាំ2021នេះប៉ុន្តែលោកឡុងក៏បានសង្ឃឹមថា USAID នឹងអាចបាទជួយបញ្ចុះបញ្ចូលរដ្ឋាភិបាលអាមេរិកឲ្យពន្លឿនការនាំចេញវ៉ាក់សាំងទៅវៀតណាមនៅចន្លោះខែសីហាឬខែកញ្ញានេះតែម្ដងបើតាមសារព័ត៌មានវៀតណាម Express ក្រសួងសុខាភិបាលវៀតណាមក៏កំពុងបង្កើនបន្ទប់សង្គ្រោះបន្ទាន់ជាច្រើននៅទីក្រុងហូជីមិញនិងតំបន់មួយចំនួននៅភាគខាងត្បូងដើម្បីប្រយុទ្ធប្រឆាំងនឹងការផ្ទុះឡើងនៃជំងឺ COVID-19 ត្រង់នេះវៀតណាមក៏មានការស្នើសុំជំនួយពីទីភ្នាក់ងារ USAID និងមជ្ឈមណ្ឌល CDC លើការផ្គត់ផ្គង់ម៉ាស៊ីនជំនួយការដកដង្ហើមធុងអុកស៊ីសែននិងឧបករណ៍វេជ្ជសាស្ត្រផ្សេងទៀតដើម្បីព្យាបាលអ្នកជំងឺកម្រិតធ្ងន់ចាប់តាំងពីខែមេសាវៀតណាមរងការវាយប្រហាររលកទី4ដែលករណីឆ្លងក្នុងស្រុកហក់ឡើងយ៉ាងគំហុករហូតឈានដល់ចំនួន181,000បាទសំទោសប្រិយមិត្តបាទ181,756នាក់និងស្លាប់ចំនួន2,327នាក់ទីក្រុងហូជីមិញមានចំនួនឆ្លងច្រើនជាងគេបំផុតនៅក្នុងចំណោមទីក្រុងទាំង5បាទទាំង63គូបញ្ជាក់ផងដែរថាកាលពីខែកក្កដាវៀតណាមបានទទួលជំនួយវ៉ាក់សាំងពីសហរដ្ឋអាមេរិកតាមយន្តការ Kovid ប្រមាណជា5លានដុល្លារផងដែរអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទឆ្លងខ្លាំងមែនទែនដល់ថ្នាក់អំពាវនាវបាទសុំហើយបាទសុំសហរដ្ឋអាមេរិកឲ្យជួយហើយបាទបើមិនជួយទេគឺអាចនឹងមានហានិភ័យខ្ពស់មែនទែនបាទខ្ពស់មែនទែនប្រិយមិត្តមិនមែនជារឿងលេងសើចទេប្រិយមិត្តបាទណានៅវៀតណាមមួយថ្ងៃឆ្លងជិត10,000នាក់ជាង10,000នាក់ស្លាប់ពី250អ្នកឡើងទៅបាទមួយថ្ងៃអញ្ចឹងបងប្អូនគិតមើលទៅបាទក្នុង1ម៉ោងស្លាប់មនុស្សប្រមាណអ្នកបាទនៅវៀតណាមតកតងទៅនឹងអត្ថបទព័ត៌មាននេះប្រិយមិត្តទាំងអស់គ្នាចូលរួមខមមិនម្នាក់មួយផងហើយបើសិនជាលើកទៅលើលួត្រូវខុសដល់ប្រការណាមួយនោះក៏សូមខន្តីអភ័យទោសបាទជាចុងក្រោយអេដមីនស្តង់ដាសូមជម្រាបលាបាទ